គឺនេះណាលក់ដូរហ្នឹងណាបនជោព្រះវសាបាទផ្កានេះក៏អូបល្អដែរតែក៏អូបក៏អូបលោកដាំស្អីស្អីធំធំចាក៏ជើទៅសមុទ្របាត់បានលេងនេះលក់ដូរច្រើនណាស់All the way from Virginia, all the way home last night. But that rain was like the whole 2-3 hours driving back home. It took us 3 hours and 20 minutes to get home, and it should have been 2 hours and 30 minutes. Okay, okay. All right, let's pay. All right. All right. All right. អាចបាបាគ្នាចឹងជួយទិញគ្នាទៅអូអញពីសាំងតាមជុំតែពីសាំងតាមនេះអាចបញ្ចេញបញ្ចូលបានណាបងនឹងមានខ្សែបញ្ចេញបញ្ចូលបានអូមែនតែខានទៅត្រាំហើយអូចាំមុំនេះណាឯដាំមុំទិញលោកចាយទៅណាបងបងគេណាណែយកបានទៅបើលេងណាមានអនឌរវ៉ាគេចង់មកអាមេរិកតនីយក30,000 30,000តិច50,000បោះដើមទុន50,000តនីថាអ្នកនរអស់គ្នាមកវិញត្រឹមតែ2ឆ្នាំទេនឹងរកបានរួចតែ2ឆ្នាំ1ឆ្នាំរួចដើមអូ1ឆ្នាំរួចដើម1ឆ្នាំលើផងហ្នឹងហើយមិនតែសួរថាអ្នកនិយាយថា1ឆ្នាំលើនឹងសល់អីខ្លះហើយអត់សល់អីទេនៅផ្ទះជួលទេបងប្អូនអើយឡានទៅលីគេយកណែលោកវត្តបងណាអីទៀតឡាននឹងតែមិនតែងតែបងវាមិនតាន់ដាច់បងជឿដូចនិយាយថាបងលោះជឿណាបងដាច់ឯងបងលោះអត់សមសិនអីអីទៀតមិននឹងឯងតែខ្ញុំសុំផ្ដាំថា $50,000មិន $30,000ដូចគាត់ថាទេ50,000បោះដើមទុនមកនៅជីវិតឡើងស្រួលស្រួលតែម្ដង24គេឡើងថ្លៃហើយចឹងតែជើង10រៀលអាវ$5កាហ្វេនេះហ្វ្រីមកផឹកលងវត្តរកដល់បានហ្វ្រីទេបងអើយមួយសង្ហាបានដីហ៎អេម៉ាលីក្មេងក្មេងពួកនេះក៏មកតបខ្មែរបានប្តីប្តីនៅស្រុកអាមេរិកអូជីនេះឆ្ងុយល្អណាស់ឆ្ងុយដាំបានមើលមើលដាំបានល្អពីឡាពីឡាទៅដាំអូនខ្ញុំទិញឲ្យហើយអូទិញហើយជួយទិញគាត់ហ្នឹងបានទិញរួចហើយទិញរួចហើយបងទិញឲ្យហើយចឹងបាទទិញអីទិញអីខ្ញុំនាំពុនខ្ញុំមកគេអត់ទិញអត់ទិញទេចាចាហើយគេស្រីបាទអត់ទៅអើយ
អូហើយជ្រក់ណៅមិនឆ្រក់ណៅយកបាទតើតើនេះឲ្យ2ទៀតបើបាន2ទៀតឲ្យលុយហៅណៅអត់មានអីទេប្រាប់ត្រង់ថាមានប៉ុណ្្នឹងឯងត្រីគាត់ចាក៏លុដាច់ហ្នឹងណាត្រួយលពៅក៏ល្អត្រួយលពៅក៏ល្អល្អត្រួយលពៅយកចុះអីបងយោតាលួយចៅទៀតហ្នឹងណានិយាយពីតតខ្ញុំមក3ថ្ងៃ2ថ្ងៃ3ឡងណែនឥឡូវធ្វើនេះមកយកមកគាត់ធ្វើបន្លែមកគាត់ចាសក់ជីវិតផ្លែលឿនលឿនធំលឿនគេទៅសក់ផ្លែលឿនចដៃគូផ្លែលឿនដាក់ធំលឿនដៃគូមកគូមិនឈ្នះញ៉ាំបុកដៃគូមកទៅហាំយ៉ាងអាចទៅហាំទៅផ្អែមណាខ្ញុំនៅក្រក់ខ្លះតែមានរៀនណាមកមិនចេះហើយតាមានតែប៉ុណ្្នឹងឯងអូនទៅក្នុងហ្នឹងហើយចាំមកយកមកសាអីអង្ការមកប្រូនបើមកអូអូនឯងចូលចិត្តអូនខ្ញុំជួយលពៅយកមកឆាយកមកឆាឆាអូឆាត្រួយលពៅនឹងឆាកើតអូចាសាច់ជើងខ្ញុំខ្ញុំនិយាយទៅទេណាចាក្រៅទៅចលក់ហ្នឹងហើយបាក់យកបដ ாய் ហើយក៏បានឲ្យក៏បានស្រាប់ទៅពួនឆាហើយអានេះឆាក៏ចូលចិត្តនេះជាងអានេះមានជាតិឆ្ងាញ់អានេះបានយើងធ្វើបានធ្វើទេអាគេតែចាក់ទៅចុកហ្នឹងហ្នឹងបាទចិត្តអស់ហើយបោះបោះគាត់លោកខ្មែរគេប្រាប់អស់ណូក្រៃអីលោកដោជីលក្ខិជ្រូកអីអស្ចងៀបបាទក្រៃលពៅវត្តទៀតអស់ណាហ្នឹងហើយលក់ដូរតូចតាចហ្នឹងគាត់ផ្កានេះក្អូបដែរផ្កានេះចេញមកក្អូបក្អូបដែរលក់ដាំលក្រីធំលក់ជាដាំផ្កាល្អហើយនេះត្រាប់ពុតញោងភូមិធំត្រាប់ពុតញោងខ្ញុំវាងាប់អស់បាទចាំអត់រស់អត់បានដកវាយកមកទាន់ពេលមកខែនេះមានផ្កានេះល្អ
ណិតឆានណាំឃើញគាត់ឥឡូវចូលឆ្នាំហើយមួយអាទិត្យក៏គាត់រានទៅស្លាប់ទៅគាត់នៅវត្តហ្នឹងឆានបាទហើយចាំរងចាំទស្សនាបន្តបន្តទៀតបាទហើយនេះគ្រាន់តែថតចែកជូនគ្នាមើលដបងហើយនៅកម្មវិធីផ្សេងៗទៀតណែបនការប្រាក់បាទទលាប់លោកល្អបាទថ្ងៃនេះគឺអត់មានថ្ងៃទេជាក់ល្មមស្រួលបាទអត់ក្តៅហ្នឹងថ្ងៃក្តៅក្តៅឡើងបែកកាហែងឆេះហ្មងថ្ងៃនេះអត់ទេ